ដើមចេញពីបទពិសោធន៍ការដឹកនាំអនុវត្តនិងសញ្ញាបត្រជំនាញជាន់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនត្រូវបានក្រុមប្រឹក្សាគណៈមេធាវីក្នុងអាណត្តិដឹកនាំរបស់លោកមេធាវីគីតិចពិនិត្យសម្រេចលើកម្រិតសញ្ញាបត្រលក្ខណៈសម្បត្តិតាមផ្លូវច្បាប់បញ្ចូលជាសមាជិកគណៈមេធាវីនិងបានធ្វើពិធីសម្បត្តិនៅចំពោះក្រុមប្រឹក្សាសាលាឧទ្ធរភ្នំពេញកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2004បើគិតមកដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2024សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានក្លាយជាសមាជិកមេធាវីនៃព្រះរាជាណាចក្រកម្ពុជា20ឆ្នាំហើយតាមការបញ្ជាក់របស់លោកទេសរដ្ឋមន្ត្រីគីតិចប្រធានក្រុមមេធាវីរាជរដ្ឋាភិបាលនិងជាអតីតប្រធានគណៈមេធាវីអាណត្តិទី5ទី6សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាបច្ចុប្បន្នកិត្តគូប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់ជួយទ្រទ្រង់ដល់រាល់សកម្មភាពនិងកិច្ចការរដ្ឋបាលទូទៅរបស់គណៈមេធាវីមានជាអតដូចខាងក្រោមជាស្ថាបនិកផ្ដួចផ្ដើមបង្កើតនិងអនុម័តផ្ដល់ថវិកាបដិភិរបស់រាជរដ្ឋាភិបាលសម្រាប់គណៈមេធាវីធ្វើប្រតិបត្តិការការពារក្តីជូនជនក្រីក្រក្នុងក្របខ័ណ្ឌទូទាំងប្រទេសផ្ដល់អគាររបស់រដ្ឋជាកម្មសិទ្ធិរបស់គណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាធ្វើជាទីស្នាក់ការរដ្ឋបាលរហូតបច្ចុប្បន្នអនុម័តផ្ដល់ថវិកាឧបត្ថម្ភដល់និស្សិតដែលកំពុងសិក្សានៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈមេធាវីជាស្ថាបនិកផ្ដួចផ្ដើមបង្កើតក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហ៊ុនសែនដោយផ្ដល់ថវិកាផ្ទាល់ខ្លួនរបស់សម្ដេចសម្រាប់ប្រតិបត្តិការការពារក្តីនិងពិគ្រោះប្រឹក្សាយោបល់ជូនស្ត្រីងាយរងគ្រោះមានជីវភាពខ្សត់ខ្សោយនិងខ្វះការការពារតាមផ្លូវច្បាប់នៅក្នុងក្របខ័ណ្ឌទូទាំងរាជធានីខេត្តកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរក្រុត